ក្រោយក្រៅកម្ពុជារកឃើញអ្នកឆ្លងកូវីដប្រភេទអូមីក្រុងទី2ជាបរិសុទ្ធអ្នកទេសចរជនជាតិអ៊ីរ៉ង់ធ្វើដំណើរមកពីកេនយ៉ាក្រសួងសុខាភិបាលបានប្រកាសនៅយប់ថ្ងៃទី12ខែធ្នូឆ្នាំ2022នេះស្តីពីការរកឃើញករណីឆ្លងកូវីដ19ប្រភេទបម្លែងថ្មីអូមីក្រុងជាករណីទី2នៅកម្ពុជា នោះគឺបរិសុទ្ធជនជាតិអ៊ីរ៉ង់អាយុ23ឆ្នាំបានធ្វើទេសចរទៅប្រទេសកេនយ៉ាប្រហែលជា1ខែមុនហើយចំនួន3ថ្ងៃមុននេះក៏បានធ្វើដំណើរតាមជើងហោះហើរចេញពីប្រទេសកេនយ៉ាដំបន់អាហ្រិកឆ្លងកាត់ប្រទេសឌូបៃរួចឆ្លងកាត់ជើងហោះហើរនៅព្រលានយន្តហោះទីក្រុងបាងកកប្រទេសថៃរួចបន្តមកកម្ពុជានៅថ្ងៃទី16ខែធ្នូឆ្នាំ2022 សេចក្តីប្រកាសក៏បានលើកឡើងទីថានៅពេលមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្រុមការងារក្រសួងសុខាភិបាលបានធ្វើតេស្តរហ័សលើវត្ថុសំណាក់របស់ជនជាតិអ៊ីរ៉ង់នោះឃើញមានវិជ្ជមានកូវីដ-19ហើយក៏បញ្ជូនវត្ថុសំណាក់របស់គាត់ទៅកាន់វិទ្យាស្ថានប៉ាស្ទ័រដើម្បីវិភាគបញ្ជាក់វីរុសកូវីដ-19បម្លែងថ្មីអូមីក្រុងនៅថ្ងៃទី17ខែធ្នូនេះ បរិភោគម្នាក់នោះស្នាក់នៅសណ្ឋាគារមួយក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងកំឡុងពេលរងចាំលទ្ធផលតេស្តម៉ាស៊ីន PCR នៅវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាតាមសេចក្តីប្រកាសអ្នកជំងឺកូវីដ-19ប្រភេទអូមីក្រុងទី2នេះត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលជាតិកំចាត់របេងនៅហងសិនក្នុងរាជធានីភ្នំពេញសូមរំលឹកថាកាលពីយប់ថ្ងៃទី 14ខែធ្នូក្រសួងសុខាភិបាលបានប្រកាសរកឃើញករណីទី1នៃការឆ្លងកូវីដ-19ប្រភេទអូមីក្រុងនៅកម្ពុជានោះគឺជាស្ត្រីជនជាតិខ្មែរអាយុ23ឆ្នាំដែលមានផ្ទៃពោះ15ខែទៅហើយជាអ្នកដំណើរតាមយន្តហោះមកពីប្រទេសកាណាដោយឆ្លងកាត់ប្រទេសឌូបៃនិងទីក្រុងបាងកកប្រទេសថៃហើយមកដល់កម្ពុជាកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2021 មកដល់ថ្ងៃទី16ធ្នូឆ្នាំ2021នេះក្រសួងសុខាភិបាលប្រកាសថាស្ត្រីខ្មែរទី1ដែលបានឆ្លងអូមីក្រុងមានសុខភាពធម្មតាដោយមិនមានអ្វីគួរឲ្យកត់សម្គាល់ឡើយក្រុមគ្រូពេទ្យក៏បានយកចិត្តទុកដាក់ទៅលើស្ត្រីម្នាក់នេះដែលកំពុងសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលជាតិកំចាត់រោគរបេងនិងហងសិនផងដែរ បាទប្រិយមិត្តជាទីគោរពរាប់អានបាទនេះតាក់ទងទៅនឹងក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរកឃើញវីរុសបម្លែងថ្មីប្រភេទនេះបាទហើយក្នុងនោះក្រសួងក៏សូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាបន្តអនុវត្តការពារខ្លួនឲ្យបានម៉ត់ចត់ជាពិសេសគឺវិធានការ3ការពារ3កុំទាំងអស់គ្នាបាទហើយកុំភ្លេចចូលរួមចាក់វ៉ាក់សាំងឲ្យបានគ្រប់ដូសដើម្បីទប់ស្កាត់នៃការឆ្លងរាលដាលជំងឺកូវីដ-19នៅក្នុ